អ្នកចូលចិត្តញ៉ាំគ្រាប់ធញ្ញជាតិទេតើធ្លាប់ឆ្ងល់អត់ថាក្នុងចំណោម almond walnut និងស្វាយចន្ទីមួយណាល្អជាងគេសម្រាប់សុខភាពការពិតទៅគ្រាប់នីមួយៗមានចំណុចខ្លាំងខុសគ្នាបើអ្នកចង់បានខួរក្បាលវៃឆ្លាតនិងស្បែកស្អាតត្រូវរើសគ្រាប់ almond almonds ព្រោះវាសម្បូរវីតាមីន E និងសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់បំផុតតែបើអ្នកចង់ការពារសុខភាពបេះដូងគឺគ្មានអ្នកណាឈ្នះគ្រាប់ walnut walnut ទេព្រោះវាមានអាស៊ីតខ្លាញ់ omega 3ខ្ពស់ជាងគេដែលជួយកាត់បន្ថយខ្លាញ់អាក្រក់ចុះគ្រាប់ស្វាយចន្ទី cashews វិញវាល្អខ្លាំងសម្រាប់អ្នកចង់គ្រប់គ្រងគីឡូនិងជំនួយឆ្អឹងព្រោះវាមានជាតិដែកនិងម៉ាញ៉េស្យូមខ្ពស់ថែមទាំងមានកាឡូរីទាបជាងគេទៀតផងសន្និដ្ឋានមកវិញគ្មានគ្រាប់ណាគ្រងតំណែងល្អជាងគេដាច់នោះទេល្អបំផុតគឺអ្នកគួរញ៉ាំលាយគ្នាក្នុងមួយថ្ងៃមួយក្តាប់តូចដើម្បីបានវីតាមីនគ្រប់មុខ ចុះអ្នកទាំងអស់គ្នាចូលចិត្តញ៉ាំគ្រាប់មួយណាជាងគេ comment ប្រាប់ខ្ញុំលេងមើលកុំភ្លេចចុច follow និង share ដើម្បីចំណេះដឹងសុខភាពល្អៗជារៀងរាល់ថ្ងៃ។